ស្ពានស្ទឹងជីក្រែងបានបាក់ជាពីរកំណាត់ខណៈរថយន្តមួយគ្រឿងបានធ្លាក់ចូលទៅក្នុងទឹកខេត្តសៀមរាបមានករណីបាក់ស្ពានជាពីរកំណាត់នៅក្នុងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបស្ពានដែលបានបាក់នេះគឺស្ពានស្ទឹងជីក្រែងឬស្ពានវត្តស្លែងការបាក់ស្ពាននេះបណ្ដាលឲ្យរថយន្តធុនធំមួយគ្រឿងដំក្បាលធ្លាក់ចូលទៅក្នុងទឹកនេះបើតាមសេចក្តីរាយការណ៍បឋមពីមន្ត្រីសមត្ថកិច្ចមូលដ្ឋានប្រភពដដែលបានឲ្យដឹងថាករណីបាក់ស្ពាននេះកើតឡើងនៅម៉ោង 11:30 នាទីថ្ងៃទី25ខែកុម្ភៈឆ្នាំ2022នេះក្រោយកើតហេតុម្ចាស់រថយន្តធុនធំក្នុងគ្រោះថ្នាក់បាក់ស្ពាននេះត្រូវបានជួយសង្គ្រោះភ្លាមៗយ៉ាងណាមិញជុំវិញរឿងរ៉ាវនេះអាជ្ញាធរមូលដ្ឋាននៅមិនទាន់អាចផ្ដល់ព័ត៌មានលម្អិតបាននៅឡើយទេព័ត៌មានលម្អិតបន្ថែម SBM នឹងរាយការណ៍ជូនប្រិមិត្តនៅពេលក្រោយទៀត